ព្រះរាជាណាចក្រកម្ពុជាជាប្រទេសមួយស្ថិតនៅភាគអាស៊ីអាគ្នេយ៍មានប្រជាពលរដ្ឋសរុបប្រមាណជាង15លាននាក់មានផ្ទៃក្រឡាសរុបរួម 181.035 គីឡូម៉ែត្រការ៉េដែលមានព្រំដែនជាប់នឹងប្រទេសថៃនៅទិសពាយ័ព្យប្រទេសឡាវនៅទិសអេសានប្រទេសវៀតណាមនៅទិសបូព៌ានិងជាប់ឈូងសមុទ្រថៃនៅទិសនិរតីសាសនាផ្លូវការគឺព្រះពុទ្ធសាសនាថេរវាទដែលត្រូវបានគោរពប្រតិបត្តិដោយប្រជាពលរដ្ឋប្រហែល 95% ភ្នំពេញគឺជារាជធានីនៃប្រទេសនេះមានប្រជាពលរដ្ឋប្រមាណ 80% រស់នៅជនបទក្នុងនោះជាច្រើនប្រកបរបរកសិកម្មសម្រាប់ចិញ្ចឹមជីវិតអាកាសធាតុកម្ពុជាត្រូវបានគ្របដណ្ដប់ដោយខ្យល់មូសុងដែលមានអាកាសធាតុក្តៅហើយសើមកម្ពុជាមានរដូវពីរគឺរដូវប្រាំងនិងរដូវវស្សានិងមានស្ថានភាពជាមធ្យមចន្លោះពី21ដល់35អង្សាសេក្តៅជាងគេគឺខែមេសាការប្រែប្រួលអាកាសធាតុបានធ្វើឲ្យប្រទេសនេះរងផលប៉ះពាល់ជាញឹកញាប់និងកាន់តែអាក្រក់ទៅអាក្រក់ទៅសហគមន៍នៅតំបន់ដាច់ស្រយាលនៅក្នុងប្រទេសកម្ពុជាកំពុងតែជួបប្រទះនៃការថយចុះទិន្នផលកសិកម្មដោយសារតែបញ្ហាការប្រែប្រួលអាកាសធាតុដែលនាំឲ្យមានការប្រែប្រួលនៅរបបទឹកភ្លៀងគ្រោះរាំងស្ងួតនិងទឹកជំនន់កាន់តែអាក្រក់ជាងមុនបានធ្វើឲ្យប៉ះពាល់ដល់កសិករកម្ពុជានិងសមាជិកគ្រួសាររបស់ពួកគេការប្រែប្រួលអាកាសធាតុកំពុងតែគំរាមកំហែងផលដំណាំនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាច្រើនដោយសារតែមានការខ្វះខាតនៅប្រព័ន្ធធារាសាស្ត្រដូចជាអាងស្តុកទឹកស្រះអណ្ដូងឬប្រឡាយសម្រាប់ស្រោចស្រពទស្សនវិស័យរបស់ Level Learn កម្ពុជាគឺធ្វើការកាត់បន្ថយភាពក្រីក្រប្រកបដោយនិរន្តរភាពនិងមានសមត្ថភាពយើងធ្វើការកសាងភាពធន់របស់សហគមន៍ដោយធ្វើការអភិវឌ្ឍផ្នែកធនធានមនុស្សផ្នែកសង្គមបរិស្ថានធនធានថវិកាតាមរយៈការឆ្នៃប្រឌិតថ្មីនិងការធ្វើការជាដៃគូ Level Learn កម្ពុជាកសាងសមត្ថភាពសហគមន៍ដោយផ្តល់ដំណោះស្រាយប្រកបដោយភាពឆ្នៃប្រឌិតដើម្បីទទួលបានជីវភាពល្អប្រសើរនិងបរិស្ថានដែលមាននិរន្តរភាពខេត្តកោះចេះស្ថិតនៅភាគឦសាននៃប្រទេសកម្ពុជាត្រូវបានកំណត់យកជាតំបន់គួរដៅអាទិភាពដោយរាជរដ្ឋាភិបាលដោយសារតែមានការកើនឡើងនៅហានិភ័យអាកាសធាតុនិងកត្តាគំរាមកំហែងនានាចំពោះធនធានធម្មជាតិខេត្តកោះចេះមានចំនួន6ស្រុក46ឃុំនិង250ភូមិអត្រាប្រជាពលរដ្ឋមានប្រមាណប្រហែលជា290,000នាក់ហើយប្រជាជនប្រហែលជា 70% រស់នៅតាមដងទន្លេមេគង្គនិង 30% រស់នៅតាមតំបន់ភ្នំខេត្តនេះងាយនឹងមានបញ្ហាប្រឈមជាច្រើនដែលប៉ះពាល់ដល់ទុនធានធម្មជាតិនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរួមមានការជាឥទ្ធិពលជាអវិជ្ជមានពីសមតិនដីសេដ្ឋកិច្ចការកាប់ឈើខុសច្បាប់និងមុខសញ្ញាគ្រោះថ្នាក់ពីការប្រែប្រួលអាកាសធាតុដូចជាគ្រោះរាំងស្ងួតទឹកជំនន់ខ្យល់ព្យុះនិងជំងឺរាតត្បាតជាដើមបញ្ហាប្រឈមចំពោះការគ្រប់គ្រងទុនធានធម្មជាតិក៏បានជាឥទ្ធិពលជាអវិជ្ជមានដល់ទភាពធនទៅនឹងការប្រែប្រួលអាកាសធាតុនិងជាពិសេសសន្តិសុខស្បៀងក្នុងសហគមន៍និងការរកប្រាក់ចំណូលក្នុងគ្រួសារដោយសារការប្រែប្រួលអាកាសធាតុសហគមន៍ជនបទនិងជនជាតិដើមភាគតិចដែលធ្លាប់តែអាស្រ័យផលទៅលើទុនធានធម្មជាតិនិងអនុផលប្រឈើបានងាកមកចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះគម្រោងកសាងភាពធនទៅនឹងការប្រែប្រួលអាកាសធាតុគម្រោងកសាងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុនិងសន្តិសុខស្បៀងក្នុងសហគមន៍ត្រូវបានអនុវត្តចាប់តាំងពីខែកក្កដាឆ្នាំ2013រហូតដល់ខែមិថុនាឆ្នាំ2016នៅក្នុងស្រុកសំបូរនិងស្រុកឆ្លងជំហានទី1នៃគម្រោងនេះបានស្ដារឡើងវិញនូវប្រព័ន្ធធារាសាស្ត្រខ្នាតតូចដែលរួមមានអាងស្តុកទឹកប្រឡាយទំនប់ទឹកអណ្ដូងនិងស្រះទឹកនិងបានបណ្ដុំបណ្ដាលដល់ក្រុមកសិករគម្រោងដើម្បីធ្វើបង្ហាញបច្ចេកទេសកសិកម្មដែលបានស៊ូមទៅនឹងការប្រែប្រួលអាកាសធាតុចឹងគម្រោងនេះវាថាវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជននៅខេត្តពិសេសហ្នឹងគឺដោយសារគម្រោងហ្នឹងគឺបានផ្ដល់នូវលទ្ធភាពដល់ប្រជាពលរដ្ឋនៅក្នុងខេត្តពិសេសហ្នឹង
្នុងការផ្លាស់ប្ដូរជីវភាពរស់នៅរបស់គាត់គឺអាចធ្វើឲ្យមានការល្អប្រសើរឡើងព្រោះថាតាមរយៈគម្រោងនោះគឺយើងបានផ្ដល់នៅចំណេះដឹងពាក់ព័ន្ធនឹងការងារកសិកម្មការងារដាំដំណាំចិញ្ចឹមមួនហើយយើងបានជួយជាប្រព័ន្ធទិរិសាសដើម្បីចូលរួមចំណែកក្នុងការដោះស្រាយទឹកជូនប្រជាពលរដ្ឋដែរមិនតន់បានធ្វើទំនប់នេះវាមានការលំបាកប្រជាជនប្រើទឹកនឹងវាអត់គ្រប់គ្រាន់ជួនកាលស្គរដែរបាទបាទទឹកវាអត់គ្រប់គ្រាន់ពិបាកតាំងពីដឹកគោឡើងនោះមិនដល់ដើរទេដឹកគោក៏ពិបាកដែរជំហានទី2គឺបានកាត់បន្ថយបញ្ហាប្រឈមនិងហានិភ័យនានាតាមរយៈការគ្រប់គ្រងដំណាំកសិកម្មជាតិសម្រាប់ធានាសន្តិសុខស្បៀងដោយមានការអនុវត្តកសិកម្មបង្ហាញដូចជាដំណាំស្រូវប្រពលបកម្មសួនបន្លែតាមផ្ទះការចិញ្ចឹមសត្វនិងការផ្សព្វផ្សាយបន្តដោយក្រុមកសិករគំរូគម្រោងចូលមកដូចថាយើងធ្វើយើងចំណាយទុនច្រើនពូជស្រូវក៏ច្រើនយើងជួលគេស្តុកស្ទូក៏ច្រើនហើយយើងមានឧបសគ្គរារាំងដោយសារថាស្រូវសណាតយើងស្ទូយើងស្ទូញឹកវាអត់មានពន្លឺថ្ងៃចូលបានគ្រប់គ្រាន់អញ្ចឹងណាវាងាយស្រួលក្នុងការបំផ្លាញវិសិដ្ឋអត់អញ្ចឹងហើយពិបាកក្នុងការដកស្មៅហើយយើងត្រូវទៅលើហើយចំណាយទុនទៅលើជីបញ្ហាប្រឈមជាច្រើនត្រូវបានដោះស្រាយតាមរយៈការអនុវត្តគម្រោងនេះជាទម្លាប់របស់សហគមន៍នៅក្នុងមូលដ្ឋានគឺស្រូវបន្លែនិងការចិញ្ចឹមសត្វប៉ុន្តែដោយយើងឃើញថាបន្ទាប់ពីសិក្សាពីបញ្ហាមូលការរបស់គាត់មុននឹងយើងបង្កើតគម្រោងឡើងគឺយើងឃើញថាផលកសិកម្មទាំងនោះមានការថយចុះពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែពួកគាត់ពិបាកក្នុងការបន្សាំខ្លួនឲ្យនៅក្នុងស្ថានភាពប្រែប្រួលអាកាសធាតុដែលកំពុងតែកើតឡើងជាញឹកញាប់នៅពេលបច្ចុប្បន្នហើយពួកគាត់គឺជាអ្នកងាយរងគ្រោះជាងគេដោយសារតែគាត់នៅទីជនបទគាត់ពិបាកក្នុងការទទួលយកបទពិសោធន៍របស់ពីខាងក្រៅដូច្នេះហើយបានជាគម្រោងនេះបានធ្វើការបដិបដាលដល់ពួកគាត់អំពីបច្ចេកទេសដាំដុះស្រូវបវសដែលជាបច្ចេកទេសមួយជួយឲ្យគាត់ក្នុងការបង្កើនផលស្រូវបានល្អទៅតាមគោលការណ៍ធម្មជាតិហើយនៅក្នុងនោះក៏យើងបានបរិញ្ញាបត្រគាត់ពីបច្ចេកទេសកសិកម្មមួយចំនួនដូចជាបន្លែនិងការចិញ្ចឹមសត្វដោយយើងបានជ្រើសរើសកសិករគំរូឲ្យយកមកបរិបដាលហើយកសិករគំរូនេះគឺជាជនមង្គលមួយក្រុមដែលគាត់នឹងបរិបដាលបន្តទៀតទៅសហគមន៍ទាំងមូលហើយគំរូនេះគឺយើងសង្ឃឹមថានឹងបន្តជានិរន្តរ៍សម្រាប់បច្ចេកទេសកសិកម្មក្នុងតំបន់គំរូបានទទួលលទ្ធផលជាវិជ្ជមានជាច្រើនតោននេះជួនកាល2តោនកន្លះដល់ធ្វើទំនប់នេះបានឡើង3តោនកន្លះក្នុងមួយឆ្នាំបន្លែយើងគិតជាប្រចាំតាមយើងបោកដូចថាក្នុងរបាយការណ៍ក្នុងមួយខែបើយើងសរុបទៅក្នុងមួយឆ្នាំបែរអាចបានថាយើងទុំទៅពីរៀលជ្រូកមកក្នុងមួយឆ្នាំខ្ញុំអាចប្រមូលផលបានដល់ទៅបាទដល់800មីរ៉ាំស្មូតហ្នឹងក៏
បានផលដែរព្រោះបានផលមកមេរាំកាលណាយើងបានបូមទឹកស្រះនឹងចែកចាយជូនអរិយតាមស្រែទាំងអស់គ្នាហ្នឹងម្នាក់បន្តិចម្នាក់បន្តិចទៅម្នាក់ដូចថា2ម៉ោង3ម៉ោងអញ្ចឹងមុនចូលគម្រោងបានទិន្នផលតិចបានទទួលថវិកាតិចតែក្នុងរវាងចូលគម្រោងខ្ញុំបានទទួលថវិកាច្រើនប្រាក់ចំណូលនៅក្នុងគ្រួសារខ្ញុំពីការដាំបន្លែនេះអាចដល់ទៅ2000ទៅ3000ដុល្លារសមាជិកសហគមន៍មានសក្តីសមនរីរាយចំពោះបច្ចេកទេសនិងការអនុវត្តដែលទទួលបានខ្ញុំមានចំណាប់អារម្មណ៍ថាល្អណាស់បានមកខាងឱកាសគាត់បានជួយធ្វើជាដូចរបស់ខ្ញុំឲ្យជារបស់កាត់បន្ថយនៅខាងការមួយធំហើយទៅទៅខ្ញុំមានការរីកចម្រើនដូចបន្លែយើងមានលក្ខណៈពិសេសសំស្របធ្វើទៅវាលូតលាស់ល្អបាទមួយយើងឲ្យជីទៀងទាត់ពេលវេលាក្នុងមួយថ្ងៃគឺឲ្យជី3ដងឬក្រឹកផ្នែកក្នុងនឹងវាបាទជាប្រចាំហើយស្នាញទឹកគឺក្រឹកឡើងទៅកលៀងចេញលៀងចេញយើងផ្លាស់ទឹកថ្មីនេះជាលក្ខណៈពិសេសដែលខ្ញុំបានជ្រាបប្រឡងមកហើយយើងមកអនុវត្តឃើញថាទាំងអស់នេះគឺបានជោគជ័យក្រោយខ្ញុំក៏សូមអរគុណដែរដែលអង្គការបានផ្ដល់គម្រោងឲ្យជួយក្នុងរយៈពេល3ឆ្នាំនេះផ្ដល់ដល់ខ្ញុំជាកសិករគ្រូឬក៏កសិករ30អ្នកក្រោយក៏អាចមានទុនមានលទ្ធភាពធ្វើមុខរបរដូចជាធ្វើស្រែចិញ្ចឹមមាន់ដាំបន្លែក៏អាចមានទុនធ្វើអរគុណដល់អង្គការដែលបានយកចិត្តទុកដាក់មកលើគ្រួសារនាងខ្ញុំក៏ដូចជាសហគមន៍ខ្ញុំទាំងការលើកកម្ពស់សន្តិសុខស្បៀងនិងការធ្វើឲ្យប្រសើរឡើងនូវសកម្មភាពបង្កើនប្រាក់ចំណូលត្រូវបានមើលឃើញថាមានការវិវត្តយ៉ាងកត់សម្គាល់ដោយសារតែការស្ដារឡើងវិញនូវប្រព័ន្ធធារាសាស្ត្រនិងការកើនឡើងនូវផលិតផលកសិកម្មក្នុងសហគមន៍